បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកអំពីគ្រឿងលខោនបាសាក់ខ្លះខ្លះអញ្ចឹងណាថារបៀបរបបនៃការដេញរបស់គេមិនអញ្ចឹងវាគឺជាគ្រឹះដែលខ្ញុំបានដេញរួចហើយនេះគឺជាផ្នែកមួយនៃសម្រាប់ពេកអញ្ចឹងខ្ញុំចង់បញ្ជាក់ថាដំបូងគឺយើងដាក់កណ្ដាប់ត្របសមកហើយបន្តមកទៀតយើងដាក់កណ្ដាប់ខាងក្រៅនេះអូបាយតែយើងស្រឡាញ់ថាចង់បានពណ៌ណាហើយក្រោយពីដិនពេញសក់សាច់ហើយគឺយើងចាប់ផ្ដើមដោះចេញពីស្នឹងហើយយើងក៏បានយកកណាត់នេះដាក់សមកផ្ទាំងទៀតដើម្បីកប់ជាមួយស្នឹងហើយក៏ដូចជាកប់អាផ្ទាំងនេះពីលើកណាត់សមហើយបន្ទាប់ទៀតយើងយកអាគ្រឿងដិនរបស់យើងហ្នឹងមកដាក់ចូលគ្នាដើម្បីដេកគ្នាបានចាគឺយើងដេកគ្នាបានទាំងកស៊ូនេះខាងក្នុងដើម្បីឲ្យកុំឲ្យពេលបែកយើងមកចូលមកកន្លែងគ្រឹះដិនពួកវាធ្វើឲ្យឆាប់ពុកហុយហើយឆាប់ខូចគ្រឹះដិនរបស់វាខាងក្រាញនេះពួកពេលបែកយើងបែកតែយើងគេមិនគេដាក់ចំកស៊ូហើយមួយទៀតគឺដាក់ឲ្យរឹងគ្រឹះលខំបាសាក់គឺតម្រូវឲ្យវារឹងល្អហើយអត់ប្រតិថាជាពិសេសកន្លែងកន្លែងណាមកណាជំនាញអីចឹងណាតែស្នាក់មកស្នាក់ក្រោយចឹងណាដើម្បីពួកឲ្យរឹងល្អហើយពេលពាក់ទៅគឺឃើញមើលទៅភ្លឹងភ្លឹងតដងគឺក្លុកនៅក្នុងខ្លួនព្រោះសារយើងមើលអាប់ដេតជប់ខ្លួនទៅយើងប្រតិចំទៅតបហ្នឹងហើយអញ្ចឹងគឺអាហ្នឹងតិចមិចខ្លះខ្លះនៅតែធ្វើសម្រាប់ខំសាក់ដែលយើងត្រូវមានតាមស្មារតីគណៈនេះសរុបទៅវាចូល4ជាន់បងប្អូនចា៎អរគុណ